ចាអរគុណប្រិមិត្តទាំងអស់គ្នារឿងដែលយើងនឹងអានជុំប្រិមិត្តនេះនិយាយតាមត្រង់ទៅពេលដែលក្រុមការងារយើងអានហើយយើងមានអារម្មណ៍ថា really is it មែនតើដែលមានរឿងបែបនេះកើតឡើងនៅក្នុងសង្គមយើងចារឿងនេះតកតងរឿងស្នេហាដែលចា sweet មែនតើចាតែគាត់មាននិស្ស័យជាមួយគ្នាខ្លាំងមនុស្សពីរនាក់ឆ្លងគ្នាពេលនៅក្មេងប៉ុន្តែក៏បែកគ្នាដោយសារកលៈទេសៈនិងដោយសារតែវណ្ណៈចាហើយគាត់ទាំងពីរមានពាក្យសន្យាថាថ្ងៃណាមួយបើបងជោគជ័យបងឈរនៅលើឆាកអូននឹងនៅជ្រុងមកខាងផ្ទះដៃអបអបងពីក្រោមឆាកទីបំផុតរឿងនេះក៏បានកាត់ឡើងមែនចង់ដឹងបន្ថែមទៀតចាស្ដាប់ឆៃអានរឿងនេះទាំងអស់គ្នា sweet មែនតើសួស្ដីកម្មវិធី We Talk Confession នេះខ្ញុំសូមដាក់ចំណងជើងថាស្រមោស្នេហ៍ដំបូងកាលពីឆ្នាំ2007ខ្ញុំកំពុងរៀនវិទ្យាល័យថ្នាក់ទី12នៅទីក្រុងភ្នំពេញហើយក៏ចាប់ផ្ដើមទំព័រស្នេហ៍ដំបូងផងដែរខ្ញុំធ្លាប់មានសង្សារច្រើនមុនពេលជួបបង SP ប៉ុន្តែបន្ទាប់ពីបានស្គាល់គាត់ហើយទើបខ្ញុំដឹងថាអ្វីដែលហៅថាស្នេហ៍ដំបូងអ្វីដែលហៅថាស្រឡាញ់បាត់មុខមិនបានខ្ញុំរៀនចេះជិះម៉ូតូចេះប្រើប្រាស់កុំព្យូទ័ររៀនហែលទឹកចេះកំណត់គោលដៅជីវិតប្រឹងរៀនរហូតជាប់ជាសិស្សពូកែគឺសុទ្ធតែមានបរិសុទ្ធម្នាក់នេះជាអ្នកបង្រៀននិងធ្វើជាបង្គោលដ៏រឹងមាំសម្រាប់ខ្ញុំរហូតដល់ឆ្នាំ2009ខ្ញុំក៏ប្រឡងអាហារូបករណ៍នៅសាលាពេទ្យរីឯបង SP ក៏ចូលរៀនផ្នែក IT ចាប់តាំងពីពេលនោះមកយើងក៏មិនសូវមានពេលជាមួយគ្នាច្រើនទេដោយយើងប្រឹងរៀនរៀងរៀងខ្លួនហើយពេលនោះគ្រួសាររបស់ខ្ញុំក៏ជួបនៅបញ្ហាសេដ្ឋកិច្ចធ្ងន់ធ្ងរដែលធ្វើឲ្យខ្ញុំកាន់តែរវល់ជួយការងារផ្ទះផងនិងរៀនពេទ្យផងហើយពេលនោះក៏បានលេចធ្លាយនៅរឿងមួយដែលខ្ញុំមិនដែលធ្លាប់ដឹងតើតែសោះថាបង SP គឺជាកូនអ្នកមានមុខមាត់ធំនៅក្នុងសង្គមព្រោះតែខ្ញុំទើបតែចាប់ផ្ដើមលេង Facebook នៅដើមឆ្នាំ2011តែប៉ុណ្ណោះពេលដឹងហើយខ្ញុំសួរគាត់ថាម៉េចបានមិនដែរប្រាប់គាត់ថាគាត់ជាអ្នកណាប៉ាគាត់ជាអ្នកណាម៉េចក៏រាល់ថ្ងៃធ្វើដូចធម្មតាធម្មតាអញ្ចឹងគាត់ក៏ឆ្លើយថាប៉ាម៉ាក់គាត់ពិតជាអ្នកមានមែនតែគាត់គ្មានអីទាំងអស់ត្រឹមតែជានិស្សិតឆ្នាំទី2ដែលនៅចាយលុយម៉ែមិនទាន់មានសមត្ថភាពឲ្យមនុស្សស្រីម្នាក់ផ្ញើវាសនាបានផងប៉ុន្តែទោះជាគាត់ឆ្លើយបែបនេះមែនខ្ញុំនៅតែមិនអាចធ្វើដូចអត់ដឹងរឿងអីសោះបាននោះទេថ្ងៃមួយគាត់បានអញ្ជើញខ្ញុំនិងមិត្តភ័ក្តិអាទិត្យទៅចូលរួមកម្មវិធីបុណ្យចម្រើនព្រះជន្មម៉ាក់យាយរបស់គាត់នៅផ្ទះគាត់ខ្ញុំក៏ឲ្យពួកម៉ាក់ខ្ញុំទៅជួយលាក់ខ្ញុំក្នុងនាមជាមិត្តភ័ក្តិដូចគេដូចឯងបងអើយពេលដែលខ្ញុំឈានជើងចូលផ្ទះគេភ្លាមខ្ញុំដឹងតែម្ដងថាខ្ញុំមិនអាចធ្វើជាកូនប្រសារនៅក្នុងផ្ទះនេះបានទេយើងទាំងពីរខុសគ្នាឆ្ងាយណាស់បន្ទាប់មកនៅឆ្នាំ2014ខ្ញុំក៏បានប្រាប់ថាខ្ញុំកំពុងមើលចិត្តគ្នាជាមួយសិស្សច្បងនៅសាលាពេទ្យហើយយើងទាំងពីរមានពេលវេលាច្រើនជាមួយគ្នាហើយធ្វើពេទ្យតទៅយកប្តីជាពេទ្យដូចគ្នាទើបយល់ពីជីវិតដែលមមាញឹកគ្មានពេលសម្រាកនេះទោះជាពេលនោះគាត់មិនព្រមបែកតែខ្ញុំនៅតែជំនះបែកជាមួយគាត់ហើយក៏ស្របពេលដែលគាត់ត្រូវទទួលអាហារូបករណ៍ទៅរៀននៅអាមេរិកយើងពិតជាបែកគ្នាបានសម្រេចមែនមកដល់ឥឡូវនេះយើងបែកគ្នាបាន10ឆ្នាំហើយខ្ញុំបានចេញមករៀនបន្តនៅប្រទេសជប៉ុននិងរៀបការជាមួយបរិយជនជាតិជប៉ុនផងដែរពេលនេះខ្ញុំលែងមានអារម្មណ៍ដែលហៅថាឈឺចាប់ឬក៏ស្រឡាញ់បង SP ទៀតហើយប៉ុន្តែយូរយូរម្ដងខ្ញុំយល់សប្តិឃើញគាត់យល់សប្តិឃើញរឿងរបស់ពួកយើងពីមុនខ្ញុំទទួលអារម្មណ៍ថាខ្ញុំពិតជានឹករលឹកគាត់ណាស់ខ្ញុំចង់សុំទោសគាត់ខ្ញុំចង់ឲ្យគាត់ដឹងថាខ្ញុំធ្វើគ្រប់យ៉ាងគឺដើម្បីគាត់ខ្ញុំចង់ឲ្យគាត់ជួបមនុស្សដែលស័ក្តិសមនឹងវណ្ណៈគ្រួសារគាត់យូរយូរម្ដងខ្ញុំលួចចូលមើល profile គាត់
ដឹងថាពេលនេះគាត់មានប្រពន្ធហើយមានកូនស្រីម្នាក់ខ្ញុំនេះសែនសប្បាយចិត្តពីចម្ងាយរំលឹកមកដល់រឿងចាស់មួយដែលខ្ញុំនឹងគាត់ធ្លាប់និយាយគ្នាលេងថាបើថ្ងៃណាមួយគាត់ជោគជ័យគាត់ត្រូវក្លាយជា speaker នៅក្នុងកម្មវិធីឬឡើងបង្ហាញពីសមិទ្ធផលរបស់គាត់លើឆាកជាតិឬអន្តរជាតិតើខ្ញុំដែលជានារីពិសេសរបស់គាត់នឹងធ្វើអ្វីខ្ញុំពេលនោះដែលកំពុងតែត្រៀមនឹងសុំគាត់បាយក៏បាននិយាយថាអូននឹងនៅជ្រុងណាមួយនៃឆាកកម្មវិធីហើយទះដៃឲ្យលឺឮនឹងនិយាយថាបងសំឡាញ់បងអាចធ្វើវាបានហើយឆ្នាំទៅ2023ខ្ញុំបានទៅលេងខ្មែរជាមួយកូនប្រុសរបស់ខ្ញុំខ្ញុំបានដើរនៅផ្សារទំនើបមួយដើរកាត់កម្មវិធីគេប្រពន្ធមួយមានមនុស្សជាច្រើនចូលរួមខ្ញុំមិនចាប់អារម្មណ៍នឹងសម្លេងអ៊ូអរទាំងនោះទេដើរហួបបន្តិចគេក៏ប្រកាសឈ្មោះភ្ញៀវកិត្តិយសខ្ញុំដែលកំពុងតែដើរហួបបន្តិចក៏ងាកក្រោយមកមើលកម្មវិធីគេពធោគឺខ្ញុំបានជួបគាត់ម្ដងទៀតមែនគាត់បានសម្រេចគោលបំណងគាត់គាត់ជាមនុស្សពូកែឆ្លាតបំផុតដែលខ្ញុំធ្លាប់ស្គាល់ខ្ញុំពិតជាបានសម្រេចការសន្យាជាមួយគាត់ពិតមែនខ្ញុំបានទះដៃអបអរសាទរគាត់ពីជ្រុងមួយនៃឆាកកម្មវិធីបើទោះបីជាគាត់មិនដឹងថាខ្ញុំបានចូលរួមក៏ដោយខ្ញុំចង់ផ្ដាំទៅគាត់ថាពេលនេះយើងបានរស់នៅសុខសាន្តរៀងរៀងខ្លួននិងមានគ្រួសាររៀងរៀងខ្លួនហើយខ្ញុំក៏ដឹងថាគាត់តែងតែបារម្ភពីខ្ញុំជួយ support អាជីវកម្មរបស់ខ្ញុំពីក្រោយខ្នងជាចុងក្រោយអរគុណសង្សារចាស់អរគុណកម្មវិធី Vitalk ដែលអនុញ្ញាតឲ្យនាងខ្ញុំបង្ហាញអារម្មណ៍ដែលលាក់ទុកជាង10ឆ្នាំមកនេះ